ដែលនិយាយអំពីមែនថាយើងព្រៀបបូជាជីវិតរបស់យើងដើម្បីជាតិមាតុភូមិឲ្យតែជាតិមាតុភូមិយើងកំពុងយើងសុខចិត្តស្លាប់ដូច្នេះអត់មានចំណេញអីមកយើងទេផ្ទុយទៅវិញប្រហែលយើងមិនតំបាំងឃើញជោគជ័យ 100% ជាតិយើងរុងរឿងសបោសបាយទៅយើងចាប់បានក្នុងបេះដូងយើងយើងបូជាជីវិតយើងតស៊ូយើងអត់បានទទួលផលអីខ្លួនយើងទេតែសប្បាយចិត្តមានមោទនភាពថាយ៉ាងហើយណាស់ក៏បានធ្វើអីមួយការពារទឹកដីរបស់យើងមិនឲ្យជាតិយើងរលាយនឹកទៅដល់កូនចៅយើងក្រោយពីយើងបន្ទាប់ពីយើងឲ្យកូនចៅយើងនៅជាខ្មែរមានទឹកដីប្រទេសកម្ពុជាឈរជាជនជាតិខ្មែរមិនឲ្យពូជសាសន៍ខ្មែរត្រូវគេធ្វើបាបដោយសារថ្ងៃនេះត្រូវគេមើលងាយដោយសារ10ថ្ងៃនេះអត់ឲ្យមានគេមើលងាយយើងទៀតទេមិនឲ្យជនជាតិខ្មែរដែលជាម្ចាស់ទឹកម្ចាស់ដីខ្លាយទៅជាជនជាតិភាគតិចនៅលើទឹកដីកំណើតរបស់យើងមិនឲ្យដាច់ខាតមិនអត់មិនឲ្យជាតិសាសនាយើងរលាយមិនឲ្យដាច់ខាតមិនឲ្យដាច់ខាតមិនឲ្យបាត់បង់ទឹកដីយើងដូចសព្វថ្ងៃទៀតប្រទេសកម្ពុជារួចកាន់តែតូចទៅមិនឲ្យដាច់ខាតមិនឲ្យគេកាប់បំផ្លាញព្រៃឈើយើងបំផ្លាញធនធានធម្មជាតិយើងគឺបំផ្លាញប្រទេសជាតិយើងទាំងអស់គ្នាមិនឲ្យដាច់ខាតមិនឲ្យគេពុះស្រុកយើងជាដុំធ្វើជាសម្បត្តិ99ឆ្នាំជាស្រុកយើងដូចជាសាច់ម្ដាយយើងជាតិមាតុភូមិកម្ពុជាជាម្ដាយយើងទាំងអស់គ្នាឥឡូវគេជាសាច់ម្ដាយយើងគេកាត់ម្ដាយយើងជាដុំបងប្អូនសុខចិត្តទេរួមគ្នាសង្គ្រោះម្ដាយយើងទាំងអស់គ្នាចាំឲ្យបានទឹកចិត្តយើងអត់មាននរណាបង្ក្រាបបានទេអត់មាននរណាសម្រត់បានអត់មាននរណាទេបានទេត្រូវតែឈ្នះជួបគ្នាទៀតបងប្អូនកូនក្មួយជួបគ្នាទៀតថ្ងៃស្អែកកាន់តែច្រើនឡើងដូចរលកមួយរលកទៅខ្ញុំមើលពីចម្ងាយដោយរលកទៅសមុទ្រសិតតែមនុស្សប៉ុន្តែមិនមែនរលកធ្វើឲ្យមនុស្សទេទៀតជារលកធំដូចយក្សរលកយក្សមិនហើយហៅថាអំណាចប្រជាពលរដ្ឋគឺមនុស្សរួមគ្នាឆ្លៃទៅជារលកយក្សនឹងបោសសម្អាតប្រទេសយើងឲ្យអស់អំពើទុកលុយរលកយក្ស